គ្រប់ជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម TikTok, YouTube និង Facebook Page ទាំងអស់គ្នាបាទនេះបងបងយើងចេញជារូបរាងហើយបងបងប្រភេទធុងសង់3ទឹករបស់យើងបងបងណាហ្នឹងហើយពិតជាស្រស់ស្អាតមែនតើបងបងរៀបជូនបងប្រុសនៅខាងផ្លូវជាតិលេខ3ណាបងបងណាហើយក៏សូមអធ្យាស្រ័យបងបងដែលមួយរយៈនេះខ្ញុំអត់សូវបានចេញវីដេអូទេដោយសារតាធុងបញ្ញាប់ចឹងហើយណាមួយខ្ញុំក៏រវល់ក្រៅការងារក្រៅក្រៅខ្លះទៀតណាចឹងបងបងណាអញ្ចឹងក៏សូមអធ្យាស្រ័យហ្នឹងហើយបងបងនេះក៏តែតែចេញជារូបរាងឯងបងបងណាយើងខាត់យើងលករួចរាល់ហើយបងបងនៅតែបាញ់ប្រអប់ដៃចំនួនមួយគូទៀតហើយនឹងបាញ់ឆ្អឹងខាងក្នុងហើយនឹងយើងបៀកថ្នាំបងបងណាបៀកថ្នាំហើយបានយើងខាត់បន្ថែមទៀតរួចរាល់ពេលដែលយើងបាញ់ថ្នាំតំណប់និងបាញ់ថ្នាំគ្រើមហើយណាបងបងហ្នឹងហើយសម្រាប់បងបងដែលត្រូវការអាចកំងមកបងណាទីតាំងនៅឃុំពុទ្ធសស្រុកបាទីខេត្តតាកែវហើយចំនួន6ធុងខាងកណ្ដាលនេះបងបងណាគឺប្រភេទធុងអំទីជាប់តួបងបងណាហ្នឹងហើយប្រភេទប្រភេទធុងដាក់អំភ្លីជាប់តួបងបង។